បន្ទាប់ពីការលេងហ្គេមអាចអស់មួយរយៈពេលមកក៏បានអាវៈថ្មីមួយហើយចំណេះដឹងយើងការចេញចូលទ្វារក៏ยังច្បាស់លាស់ជាងមុនអីចឹងទៅឥឡូវនេះយើងមកចូល gameplay របស់យើងមុននឹងគ្រាន់តែចូលមកដល់ game យើងភ្លាមអ្នកទាំងអស់គ្នាហើយមានរឿងចម្លែករុយពេញទៅនឹងឥឡូវនេះយើងមកយកទឹកខាងក្រោយខ្នងយើងមួយព្រោះអាទឹកខាងមុខតែយើងដើរទៅយើងត្រូវទៅមុខណងឥឡូវយើងយកអាក្រោយយើងទៅមុខពហោះហ្នឹងហ្មងទៅយកអាទឹកហ្នឹងមួយសិនដើម្បីមើលឃើញកាក់យើងផឹកទឹកហ្នឹងដូចបានបានមើលអឺស្វឹងមើលឃើញកាក់អ្នកនរគ្នាខ្ញុំមិនសូវយល់ដែរទេឥឡូវយើងធ្វើការលេងមួយមួយរយៈហ្នឹងមកដូចទឹកដៃយើងក៏យើងឡើងជាងមុននេះតាំងទៅលេងមិនសូវជាងាប់ប្រហែលដែរទេឥឡូវច្រឡំដៃហ្នឹងចុចទៅយកអាទឹកឆ្វឿងព្រឿងហ្នឹងទៀតឃើញថ្មីក៏យកថ្មីមួយពីរអញ្ចឹងទៅថ្មីនេះយកចោលយកចោលមិនដែលបានចុចទេតែឥឡូវនេះយើងធ្វើការដើរទៅមុខបន្ទាប់ពីធ្វើការដើរមកមុខនឹងអស់ចុង80ម៉ោងមិនទាន់ឃើញទ្វារណាចូលទេហើយឲ្យធំហ្នឹងគេឲ្យរើសទៅមួយទេហើយវគ្គនេះពិតតែ easy ខ្លាំងមែនតែនយើងឡើងទៅលើមិនស្រួលមានកាក់មានតែមួយទៀតយើងអាចឈ្នះតែមកអ្នកទាំងអស់គ្នាវគ្គនេះវាងាយងាយដែរអញ្ចឹងណាឥឡូវនេះយើងមើលថ្មេករើសថ្មេកមួយសិនឃើញកដលងាប់អីយ៉ាដាក់រូបភាពកដលនៅនឹងទៀតឥឡូវយើងយកកាក់ប្រគប់មកអ្នកទាំងគ្នាគប់លឿនណាស់នេះឥឡូវនេះយើងយកអីទៀតអ្នកទាំងគ្នាបើអស់អីត្រូវយកហើយហ្នឹងយើងយកថ្មេកផឹកអាទឹកច្រវឹងផឹកទឹកច្រវឹងមកដបយើងច្រវឹងហើយឥឡូវយើងដាក់2ដបទៀតកាន់តែច្រវឹងមើលឃើញកាក់ព្រឿងព្រឿងកាក់នេះពណ៌សឯអ្នកទាំងគ្នាដល់ពេលច្រវឹងពេកអញ្ចឹងទៅបែកគេឆាមើលឃើញក្រហមឥឡូវនេះខ្មោចពីមកអាយ៉ានៅពីមុខអ្នកទាំងគ្នាឥឡូវនេះយើងចេះលេងដែរមិនមែនតែសារយើងចេះលេងទេវាយឺតដល់ពេលអញ្ចឹងយើងវាអត់តាន់យើងដល់ពេលអត់តាន់យើងមកមួយមួយមួយគើមគើមដូចអាទិភ្លើងដាច់បដាងឥឡូវនេះយើងធ្វើការកិច្ចបន្តិចនៅវានៅមុខកដលងាប់ហ្នឹងណាអាយ៉ាបែរមកនេះវាយើងចុចថ្មីទៅវាមើលឃើញយើងព្រឿងព្រឿងអីចឹងទៅឥឡូវយើងចោះទៅក្រោមតទៅធ្វើការចោះមកក្រោមមកវាដូចបាសទឹកដៃវាដេញតាមអត់ឈប់សោះឥឡូវវាចុះមកក្រោមដែរតទៅធ្វើការចុះមកដល់អាក្រោមจะដល់ជាន់ទី2ហ្នឹងមកវាក៏ចាំមើលវាមិនស្ទុះអាយ៉ាដៃកញ៉េកញ្ញាងចោះមកឲ្យអ្នកនរគ្នាដាក់ថ្មេកអាយមើលទៅវាមើលឃើញយើងព្រឿងព្រឿងអីចឹងទៅឥឡូវយើងធ្វើការចោះទៅក្រោមម្ដងទៀតចុះទៅក្រោមម្ដងទៀតយើងបែរមកក្រោយមើលវាអាយ៉ាយ៉ាអូអ្នកនរគ្នាអញបែរមកក្រោយជ្រុលអ្នកនរគ្នាស្នះបាត់ទៅហើយអើយហ្គេមនេះប៉ុណ្ណឹងឯងអ្នកនរគ្នា easy easy.